share បន្ទាន់ share បន្ទាន់ណាបងប្អូន បងប្អូនឃើញហើយមានអារម្មណ៍មិនដែរកូននៅតូចតូច10ឆ្នាំ7 8ឆ្នាំមិនទាន់នឹងដឹងក្តីផងត្រូវមកដេកលាងឈាមមិនថាក្មេងប្រុសមិនថាក្មេងស្រីហ្នឹងហើយបងប្អូនអត្តពលអីគេបងប្អូនអត្តពលគ្រឿងកំប៉ុងភេសជ្ជៈប៉ូវកម្លាំងនំចំណីអាហារកែច្នៃ ដែលសបោទៅដោយជាតិអំបិលជាតិស្ករកូនក្មេងគ្នាអត់ដឹងអីទេឲ្យតែឆ្ងាញ់ដឹងតែញ៉ាំហើយហើយមើលតូចតូចប៉ុណ្ប៉ុណ្ណឹងមកត្រូវលាងឈាមបងប្អូន បងប្អូនមើលវីដេអូហ្នឹងហើយក៏ចាត់ទុកថាជាមេរៀនជាសារមួយកុំឲ្យកូនញ៉ាំអាហារដែលមានជាតិអំបិលជាតិស្ករមីគ្រឿងកំប៉ុងអាហារកែច្នៃចាពួកគាត់នៅតូចតូចណាស់អាណិតគាត់យើងអាយុច្រើនជួបរឿងអកុសលយើងទទួលយកបានចុះក្មេង10ឆ្នាំជាងចាជួបរឿងអកុសលបែបហ្នឹងបាត់ទៅហើយបងប្អូន។